ធ្លាប់តែសប្បាយចិត្តពេលឃើញចកាគេប្រមូលផលម្ដងម្ដងនិយាយវាថាអូយថ្ងៃណាពេលណាបានប្រមូលផលបន្លែប្លុកដូចគេទេតែថ្ងៃនេះបងប្អូនអើយស្គាល់រសជាតិដូចគេហើយជយោបងប្អូនអរគ្នាអ្នកដែលមានដីប៉ុន្តែអត់ទាន់បានរៀបចំដាំបន្លែប្លុកអត់ទាន់បានធ្វើចកាអត់ទាន់រៀបចំផ្ទះស្រួលបួលបងប្អូនអរគ្នាក៏អាច comment ប្រាប់អានេះបានដែរម៉ានេះមានបទពិសោធន៍បន្តិចបន្តួចហើយអាចចែករំលែកបងប្អូនដល់គ្នាបានក៏ដូចជាសូមបងប្អូនអ្នកដែលគាត់មានបទពិសោធន៍ច្រើនជួយចែករំលែកវិញផងណា មានបញ្ហាស្បែកមុខបងគួរតែព្យាយាមក្នុងការសាកប្រើ discount 50%ជូនបងប្អូនអ្នកគ្នានៅសល់24ដុល្លារនេះ48ចុះ50%នៅសល់24ដុល្លារតែប៉ុណ្ណោះមួយឈុតចាមួយឈុតមាន3មុខមាន foam មាន serum មាន solution cream ហើយប្រើទាំងពេលយប់ប្រើទាំងពេលព្រឹកទៅស្បែកមុខរបស់យើងបានជាសះស្បើយលឿនណាបងណាតែប្រើបានទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងពេញវ័យភ្លាមគឺអាចប្រើបានហើយដោយសារអត់មានសារធាតុកាត់អត់មានសារធាតុគីមីទេ បងទិញប្រើខ្លួនឯងក៏បានទិញឲ្យកូនបងទូចទូចគាត់អាយុ10ឆ្នាំជាងក៏គាត់ប្រើបានដែរជូនអ្នកម្ដាយជាទីស្រឡាញ់អាយុ50 60 70ឆ្នាំក៏ប្រើបានដែរបងណាមានមុនមានស្នាមបងប្អូនអ្នកគ្នាព្យាយាមលាង foam មួយថ្ងៃ2ដងទៅ3ដងហើយប្រើ solution cream មានបញ្ហាអាចរុយជាំមានស្លាកស្នាមច្រើនបងប្អូនអ្នកគ្នាព្យាយាមលាងសម្អាត foam មួយថ្ងៃ2ដងទៅ3ដងហើយប្រើជាមួយនឹង serum បងប្អូនអ្នកគ្នាចង់បានមួយឈុតដាក់ថា24ដុល្លារលេខទូរស័ព្ទទីតាំង chat ចូល page អត់ទាន់មាន promotion 50%ជូនបងប្អូនអ្នកគ្នា promotion រហូតតទាំងអស់ស្តុកចាស់តែម្ដង ពេញរាយនេះទូចតែមួយសោះចេញផ្កាមកបានដែរអូយចាំមើលអ៊ុតមើលថាផ្លែមកបានប៉ុន្មានផ្លែដែរបងប្អូនអ្នកគ្នាទាយមើលថាដើមប៉ុណ្ណឹងបើផ្លែមកបានប្រហាក់ប្រហែលប៉ុន្មានផ្លែទៅបងប្អូនស្បាយអស់ស្បាយអស់ស្រាប់តែមានអីផ្កាអត់ជាប់ស្បៃបដ ாய் ឥឡូវប្រមូលផលបត្រាដើម្បីប្រឡាប់ចិត្តវិញកុំឲ្យគិតរឿងផ្កាកពេញរាយជាប់មិនជាប់និយាយតាមមានអីច្រើនតែបើឆ្នាំនេះផ្កាទៅវាមិនជាប់មានតែយើងសុំព្យាយាមម្ដងទៀតនៅឆ្នាំក្រោយមានតែប៉ុណ្ណឹងមែនទេបងប្អូនធ្វើម៉េចបើឆ្នាំនេះវាផ្កាអត់ជាប់ដើមវាទូចមួយដែរហ្នឹងបើដើមបត្រាវិញមកដេចលេងបារម្ភហើយពីព្រោះប្រមូលផលបាន3 4ដងហើយប៉ុន្តែដើមគេគួរឲ្យស្រឡាញ់ណាស់ទៀបមួយទូចមួយសោះប្រមូលផលបាន3 4ដងគេឯងដែរនិយាយពីពោតនេះវិញបងប្អូនហើយលើកទី1ហើយដែលបានប្រមូលផលបានផ្លែធំធំធ្លុកធ្លក់ប៉ុណ្ណឹងបើមកកាក់ហេឆាតកំពុងតែរកបេះនេះវិញក៏បាន3 4ដងដែរនិយាយពីថាអូយនៅនេះដើមទូចទូចញែបញែបញក់ញក់សោះចឹងមិនឲ្យម្ចាស់នឹងរំភើបសប្បាយចិត្តញាប់ញ័រមិនកើតតាមពិតទៅបងប្អូនប្រហែលខែហ្នឹងមិនដេចបានប្រមូលផលបានត្រឹមតែញ៉ាំទេមិនតាន់បានលក់ទេហើយសប្បាយចិត្តប៉ុណ្ណឹងហើយរំតែប្រមូលផលចែកលក់ឲ្យបងប្អូនដល់គ្នាទៀតមិនដឹងថាសប្បាយចិត្តរំភើបបែបណាទៀតទេណហើយកម្រងថាបើសិនជាពេលមិនដេចចាស់ទៅមិនដេចអត់បានរកស៊ីនៅភ្នំពេញទេមិនដេចដាំបន្លែប្លុកមើលថែដំណាំផ្លែឈើនឹងឲ្យបានល្អដើម្បីចាស់ទៅមិនដេចបានលក់ចាយតេតតេតពេលចាស់ទៅចឹងណាបងប្អូនហើយគិតសម័យថាពេលបានផលលក់បន្លែនៅមុខផ្ទះលក់ផ្លែឈើនៅមុខផ្ទះជូនបងប្អូនអ្នកភូមិផងហើយយកទៅលក់នៅផ្សារផងអូគាត់តែគិតក៏សប្បាយចិត្តមួយយ៉ាងដែរបានរសជាតិថ្មីនៃជីវិតចឹងណាបងប្អូននិយាយពីរនោមកត្រឹងនេះវិញផ្លែមករហូតពីថ្ងៃបេះបានម្ដងពីថ្ងៃបេះបានម្ដងបានឆាបានស្ងោបានឆាបានស្ងោមិនបាច់សូវទិញបន្លែប្លុកគេរាប់ការប្រមូលផលជាមួយនឹងម្ដេចទាំងអស់គ្នាមានពុត្រាពុត្រាចឹងឯងបងប្អូនពុត្រាឬក៏បត្រា ចាហើយមានត្របែកមានជាមួយនឹងសណ្តែកគួរមានជាមួយរនងមានជាមួយនឹងពីរថ្ងៃប្រមូលផលបានម្ដងពីរថ្ងៃប្រមូលផលបានម្ដងនិយាយទៅញ៉ាំសឹងថាអត់ចង់ទាន់ដែរដាំតែបន្តិចប៉ុណ្ណឹងឯណារំតែដាំច្រើនទុកតម្រូវលក់ជូនបងប្អូនអ្នកគ្នាទៀតគឺញ៉ាំអត់ទាន់ហ្មងសអេនេះវិញម៉ាក់នេះមានកម្រងថ្មីមួយទៀតដែរចឹងបងប្អូនអ្នកគ្នាចាំអត់ចាំមើលទាំងអស់គ្នាណាថាម៉ាក់នេះធ្វើបែបម៉េចទៀតចាដើម្បីរៀបចំកេណ្ឌដល់ព្រះមហាថេរៈពេលលោកនិមន្តមកនៅក្នុងខែ4ខួបកណ្ដាលម៉ាក់នេះបងប្អូនចាំវីដេអូម៉ាក់នេះមានតែប៉ុណ្ណឹងសិនទេច្រើនជម្រាបលា។